ណារឿងប្រេះខ្លាំងថាយី3ផ្លែដូចហ្នឹងអណាគួវារៀងចង់ជ្រុះចង់អីអានោះមើលបែកសុំឡើងមើលអានេះមើលស្រស់មកតែប្រឹងអឺ